កំណាប់ឥឡូវម៉ែខ្ញុំចាស់ហើយកាលពីដើមឡើយអម៉ែខ្ញុំអើយសែនលំបាកណាស់ធ្វើការរិះពុនកិច្ចការច្រើនក្រាស់ដើម្បីកូនប្រាសចាក់ពីអត់ឃ្លានស្ទើរឥតសម្រាយប់ថ្ងៃមិនផ្អាកព្រោះតែចង់បានយកចិញ្ចឹមកូនឲ្យរស់សុខសាន្តនឿយហត់ប៉ុន្មានក៏មិនអីដែរព្រោះគេងមិនគ្រប់ធ្វើការមិនឈប់នឿយហត់ឥតល្ហែហូបមិនពេញពោះមានរោគហោហែទើបធ្វើឲ្យម៉ែទ្រុឌទ្រោមរាងកាយស្បែកសាច់ស្រអាប់ទឹកមុខអភិបមិនសូវរីករាយស្បែកដណ្ដប់ឆ្អឹងដូចមនុស្សអត់បាយគ្មានពេលសប្បាយដូចគេអ្នកផងពេលនេះកូនធំកំលោះក្រមុំពេញរូបត្រសំដោយញើសឈាមម៉ែមានចិត្តបំណងខំណាស់កន្លងឲ្យកូនធំធាត់ឥឡូវនេះណាសែនអនិច្ចាព្រោះមិនទៀងទាត់អវ័យអវ័យប្រែប្រួលបានជួបមានព្រឹត្តមិនអាចកំណត់តាមចិត្តបានឡើយឥឡូវនេះណារូបរាងកាយាម៉ែឈឺឥតល្ហើយរោគធំរោគតូចចូលមកមិនស្បើយអោម៉ែខ្ញុំអើយរោគច្រើនម្ល៉េះទេឥឡូវនេះណាស្បែកម៉ែយូយាជ្រីវជ្រួញផងដែរមើលស្ទើរមិនស្គាល់ថាជាអ្នកម៉ែសំឡឹងភ្នែកថ្លែទើបដឹងម៉ែខ្លួនឥឡូវនេះណាពន្លឺនេត្រាម៉ែដូចក្រមួនឡើងសអូអាប់ឃើញមុខជាដួនចាប់ខប់ទូនផ្ទួនជួនដើរដេកដួលឥឡូវម៉ែខ្ញុំមិនបានសុខុំឈឺចាប់រមូលកំឡាំងកឹកខ្សោយសំលេងអអួលសក់កប្រែប្រួលពីខ្មៅតសកាលកំឡាំងមានមិនសូវស្រីក្លៀនរវល់បន្តកិច្ចការទាំងឡាយដល់ចាស់សក់សនៅតែបន្តហូបចុកមិនក្រិនម៉ែខ្ញុំចាស់ហើយចាស់មិនលែងឡើយចាស់ឡើងតូទុនចាស់ជាងអាយុចាស់យ៉ាងរហ័នចាស់ហូបមិនក្រិនចាស់មិនបានដេកម៉ែចាស់ទៅហើយកូនកូនប្រងើយរឹកពីអល់អែកមិនមានគំនិតក្នុងការបែងចែកថ្ងៃនេះថ្ងៃស្អែកឲ្យម៉ែសប្បាយម៉ែគេចាស់ស្រួលម៉ែខ្ញុំក្តុកក្តួលវេទនាចិត្តកាយព្រោះកូនមិនកើតធ្វើឲ្យអ្នកម្ដាយលំបាកដល់ស្លាប់